ចម្លើយរកចំនួនករណីអាចសិនមកចំនួនករណីអាចយើងដឹងទាំងអស់គ្នាហើយគឺយើងតាមឲ្យ NS ចំនួនករណីអាចគឺជាចំនួនដែលគេជ្រើសរើសនៅក្នុងចំណោមចំនួនសរុបដោយបូលសរុបមានប្រមាណដល់2មិនចឹងហ៎សរុប12ហើយគេចាប់យកប្រមាណចាប់យក3នោះយើងអាចទាញចំនួនករណីអាច NS ស្មើនឹងបន្សំ12យក3អញ្ចឹងស្មើនឹងប្រមាណនេះឬប្រមន C N R ស្មើនឹង N factorial លើ R factorial កតានឹង N ដក R factorial កណ្ដាលផ្សេងវាមាន2 C N 1ស្មើ Nc n n ស្មើ1ចឹងឥឡូវនេះ12យក3យើងធ្វើតាមខាងនេះបាន12 factorial លើ3 factorial បន្តមកយើងយក12ដក3ចេញ9 factorial នោះ n s ស្មើ12 factorial ហើយ c 1211 10 9 factorial លើ3គុណនឹង2គុណនឹង1គុណនឹង9 factorial សំរួល9 factorial ចេញសំរួលចេញមកហើយ12 12ចែកនឹង6សល់2នេះទីបានអាចស្មើអានេះ12ចែក6បាន2 2គុណនឹង11គាត់នឹង10ហើយយើងសេបែបនេះដើម្បីងាយស្រួលគិតលេខ2គុណ11ដងបាន22 22គុណនឹង10នេះទៅជា220ចំនួនករណីអាច NS ឃើញ220ហើយបានយើងចូលដល់សំណួរទី1គឺរកប្រប័តនៃព្រឹត្តិការណ៍ A រក PAបងបញ្ជាក់ទៀតណាលំហាត់តែប្រូបាបដែលចេញប្រឡងវាមិនចេញដល់6អញ្ចឹងទេវាចេញតាមតែ3ហ៎វាអាចចេញឲ្យ3លើអញ្ចឹងណាឬក៏3ក្រោមឬក៏ចោះចោះ3មានលេខមានលេខសុទ្ធតែចែកដាច់នឹង3
រកប្របាបដែល3មានលេខសុទ្ធតែចាច់ដាច់នឹង3អញ្ចឹងយើងត្រូវពិនិត្យចំនួនករណីស្របណាយើងគ្រូកោសសិនមក4មាន12មាន4លេខ1 4លេខ2 4លេខ3 4លេខ4 4លេខ5 4លេខ6លេខ7លេខ8លេខ9លេខ10 11 12បូលទាំងអស់វាមាន12គ្រាប់ហើយចុះលេខបែបហ្នឹងអញ្ចឹងយើងត្រូវជ្រើសរើសយកបូលដែលមានលេខសុទ្ធតែចាច់ដាច់នឹង3អញ្ចឹងតើលេខដែលចាច់ដាច់នឹង3មានប្រមាណលេខណានេះ1 2 3 4នេះលេខដែលចាច់ដាច់នឹង3គឺមាន3 6 9 12អញ្ចឹងវាមាន4បូលនោះយើងទាញចំនួនករណីស្របបាន NA ស្មើនឹងដោយសារក្នុងថងហ្នឹងវាមានលេខដែលចែកដាច់នឹង3វាមានបូល4 4បូលបាទ4យក3អញ្ចឹង4យក3ស្មើអីហើយស្មើនឹង4 factorial លើ3 factorial គុណនឹង1 factorial អញ្ចឹងយើងទាញបាន NA ស្មើនឹង4ទៅគុណនឹង3 factorial លើ3 factorial ទៅគុណនឹង1សម្រួលទៅបាន4ដូចនេះបើ A ស្មើនឹង NA ចំនួនករណីស្របលើចំនួនករណីឯក NS ទៅស្មើនឹង4លើ220សម្រួលនឹង4តាក់ចោលទៅសល់1លើ55ណាចែកនឹង4បាន5ដែរ1លើ55ដល់ណាបូល3មានលេខសុទ្ធតែចែកដាច់នឹង3អញ្ចឹងលេខដែលចែកដាច់នឹង3យើងត្រូវជ្រើសរើសនៅក្នុងចំនួនចំណោមលេខដែលចែកដាច់នឹង3វាមានលេខ3មួយលេខលេខ6លេខ9ហើយនឹងលេខ12អញ្ចឹងវាត្រូវមានចំនួន4អូ4បាទ4វាត្រូវមានចំនួន4ហើយយើងចង់បានលេខដែលសុទ្ធចែកដាច់នឹង3គឺ3អញ្ចឹង4ចូល3យើងចូលដល់ចំណុច B បូលតែមួយគត់មានលេខដែលចាច់ដាច់នឹង3រក PB បូលតែមួយគត់មានលេខចាច់ដាច់នឹង3អូសេគៀតិចខ្លាច់ដាច់មួយគត់មួយគត់មួយអានោះបូលទាំង3មានលេខសុទ្ធតែចែកដាច់នឹង3អញ្ចឹងដោយសារគេចាប់យក3បូលអញ្ចឹង4យក3ចុះនេះបូលតែមួយគត់មានលេខដែលចែកដាច់នឹង3អញ្ចឹងបានន័យថា
41វិញណាអញ្ចឹង CB វាត្រូវស្មើនឹងអូ NB ទៅ NB ស្មើនឹងបន្សំប្រមាណលេខដែលចែកដែលនឹង3វាមាន4ហើយយើងយក1ប៉ុន្តែអត់ຕ້ອງគ្រប់ទេព្រោះគេចាប់ចាប់ប្រមាណគេចាប់3អញ្ចឹងវានៅខ្វះ2ទៀតវានៅខ្វះ2ទៀតអញ្ចឹង2ទៀតចាប់នៅក្នុងណាចាប់នៅក្នុងអាចែកមិនដាច់មួយនេះនៅក្នុងចំណោមចែកដាច់ណាចែកដាច់វាមាន4លេខចុះចែកមិនដាច់មានប្រមាណលេខទាំងអស់វាមាន12គ្រាប់អញ្ចឹងបើសិនជាចែកនឹង4ចែកនឹង3ដាច់មាន4គ្រាប់អញ្ចឹងនៅសល់ប្រមាណគ្រាប់ទៀតនៅសល់8បាទនៅសល់8អញ្ចឹងដាច់1នៅក្នុងចំណោមដាច់4មិនដាច់2នៅក្នុងចំណោមមិនដាច់8នោះ NB ស្មើអានេះចូលកណ្ដាលពិសេសហ្នឹងណា N1 បាន4ទៅគុណនឹង8 factorial លើ2 factorial 6 factorial យើងបាន4ទៅគុណនឹង8ទៅគុណនឹង7គុណនឹង6លើ2គុណនឹង1គុណនឹង6 factorial សម្រួលសម្រួលសម្រួលនិយាយបាន NB បន្តស្មើនឹងហើយសម្រួលទៅវាបាន4បាន2ទៀតទៅបាន2ទៅគុណនឹង8ទៅគុណនឹង7ស្មើ7 2ដង1416គុណនឹង7 42សេលី2ត្រាទឹក4អញ្ចឹង11 112អញ្ចឹងណា112តើដូចនេះបេ B នេះតើស្មើនឹង NB លើ NS ស្មើ112លើ220មកនេះយើងពិបាកក្នុងការសម្រួលយើងបបែកកតាបឋមលើកតាបឋមក្រោមអានេះវាមាន2វាមាន8វាមាន7ជាប់220វាមាន2គុណនឹង10គុណ11ហ៎បាទយើងមើលអាខាងលើទៅឃើញអាអញ្ចឹងសម្រួល2នឹង2ដាច់អានេះសម្រួលអានេះសល់មកសល់4អានេះសល់មកសល់5តែយើងសម្រួល2នេះ2នឹង2ដាច់ហើយអានេះយើងសម្រួលនឹង2លើ2ក្រោមមកបាន4ហើយបាន5អញ្ចឹងសល់4 7ដង28 5 11ដង55អញ្ចឹងចម្លើយវាគឺ28លើ55ងាយងាយយើងចាំសម្រួលទាំងដុំមកបាក់កាត់ដែរហ្នឹងអញ្ចឹងយើងយកអាអត់តន់គុណមកសម្រួលងាយជាងរក PC អ្នកដែលចូលមើលហើយកុំភ្លេចជួយ share ផងលេខ4 bool 3មានលេខมันអាចចាច់ដាច់នឹង4
ឯសាវាមានសំណួរវែងគ្រូខ្លាចស្អីអត់អោះគ្រូសខែមអញ្ចឹងតិចទៅវាមានន័យប្រហែលគ្នាដូចគ្នាដែរបូល3មានលេខចែកមិនដាច់នឹង4បាទបូល3បូលមានលេខចែកមិនដាច់នឹង4អញ្ចឹងយើងមានមកដឹងតែមានអានសេស្មាឥឡូវលេខដែលចែកមិនដាច់នឹង4មានប្រមាណអាណាចែកនឹង4មិនដាច់លេខណាខ្លះដែលចែកនឹង4មិនដាច់នេះ1 2 3 5 6 7 9 10 11អញ្ចឹងប្រមាណ4នឹងរាប់ទៅ9មែនណាបាទ9ដាច់វាមានតែ3បូលទេ4 8 12ក្រៅប៉ុណ្្នឹងមិនដាច់អញ្ចឹងអានេះយើងជ្រើសរើសនៅក្នុងអាមិនដាច់ណានិយាយទៅស្មើនឹងបន្សំនៃ9យក3អញ្ចឹងណា1 2 3 4 5 6 7 8 9បាទ9អញ្ចឹង9យក3បូទាំង3មានលេខมันអាចចែកដាច់នឹង4ហ្នឹងណាអញ្ចឹង9 3 9ហ្នឹងគឺជាចំនួនបូដែលមានលេខចែកមិនដាច់នឹង4បាន9 factorial លើ3 factorial 6 factorial លុបសិន and say small 9 គុណ8គុណ7គុណនឹង6លើ3 2 1គុណ6អញ្ចឹងនិយាយទីបាន and say smallសម្រួលទៀតមកអានេះសល់3ហេ9និង3សម្រួលសល់3តើគុណនឹងអានេះសល់4អានេះគុណនេះបាន7អញ្ចឹងបានបាន84ណាដូចនេះបេសេស្មើនឹងអិនសេលើអិនអេសស្មើនឹង84លើ220សម្រួលបាទសម្រួលនឹងប្រមាណហ្នឹងអានេះ3 4 7អានោះមិញ2 10 11សម្រួលបានតែសម្រួលនឹង2ទៅចេះសល់2លើបើដាច់បាត់ហើយណាតើមក2នេះសម្រួលនឹង10ទៅសល់5អញ្ចឹងខាងលើ3 7ដងខាងក្រោម5 11ដង21លើ55ចប់3ហ่ะសល់3ទៀតពេដេរកពេដេបូលមួយយ៉ាងតិចនេះមួយយ៉ាងតិចយើងធ្វើយ៉ាងម៉េចមួយយ៉ាងតិចហ្នឹងការពីលំហាត់ទី1មួយយ៉ាងតិចតបរៀនហើយពេលលំហាត់ទី2គ្រូអត់តបានដាក់អាមួយយ៉ាងតិចទេអានេះបកមកមួយយ៉ាងតិចវិញបូលមួយយ៉ាងតិច
មានលេខចាច់ដាច់ហ្នឹងចាច់ដាច់ហ្នឹងនឹង4អញ្ចឹងណាអូមានលេខចែកបាត់ចែកអានេះយើងប្រើតាមរូបមន្តប្រើតាមព្រឹត្តិការណ៍ផ្ទុយមកពេលដែលស្មើទៅមួយទៅដកនឹងពេលគ្មានអីគ្មានចែកដាច់នឹង4អញ្ចឹងណាអញ្ចឹងបានទីបានពេដេស្មើនឹងនោះពេដេស្មើ1ដកអីពេអីគ្មានចែកដាច់នឹង4នេះនេះបូលមានលេខចែកមិនដាច់នឹង4អញ្ចឹងអានេះគ្មានចែកដាច់នឹង4អាហ្នឹងឯងពេសេដូចនេះមួយទៀតពេដេមានត្រូវស្មើ1ដក21លើ55បានណាអឺ34ណា34លើ55តម្រូវទៅយក50អានេះបាន55 55ដក21បាទប៉ុណ្ណឹង34លើ55ពេអឺរកពេអឺមាន d d ហ្នឹងគឺផលសងរួមមាន d ស្មើ3នោះប្រមន្តនិយមនៃ switch ណប៉ុនគឺ un វាត្រូវស្មើនឹង un ដក1ទៅបូកនឹង d នេះ switch ណប៉ុនគឺជា switch នៃចំនួនពិតដែលតួនីមួយនីមួយក្រៅពីតួទី1ស្មើនឹងតួមុនបន្ទាប់បូកនឹងចំនួន t d ចំនួន t នេះហៅ d នេះហៅថាផលសងរួមចំពោះលំហាត់ប្រភេទនេះគឺជាលំហាត់កំណត់ព្រឹត្តិការណ៍យកយើងមិនអាចប្រើបន្សំបានព្រោះបន្សំនឹងថាយកប្រមាណនៅក្នុងចំណោមប្រមាណទេចានេះវាលក្ខណៈកំណត់ដល់កំណត់យើងត្រូវសរសេរព្រឹត្តិការណ៍ដើម្បីឲ្យលេខទាំង3ហ្នឹងជាបង្កើតបានជា switch ប្រពន្ធតតែពីមួយលេខទៅមួយលេខបូកថែមនឹង d ណា d ស្មើ3អញ្ចឹងយើងមានព្រឹត្តិការណ៍ e គឺករណីទី1លេខ1ថែម3ចេញប្រមាណទី4ថែម3ទៀតចាញ់7នេះករណីទី1ទី2
បាទដំបង2ថែម3បាន5ថែម3បាន8តមទៀតបើ3 3 6 6 4 4 7 10 5 8 11 6 6 9 12អស់ហើយអញ្ចឹងយើងទាញបាននោះ n e អានេះអត់មានជ្រើសជ្រើសដោយប្រើតាមអន្សមទេយើងរាប់ចំនួនរបស់វាយកអានេះមួយករណីពីរករណីបីករណីអញ្ចឹងសរុបទាំងអស់វាមានចំនួន6អានមកវាស្មើនឹង6ព្រោះវាមិនអាចដូរបានទេដឹងតាដំបងលេខ1អាបន្តមកទៀតលេខ4បន្តមកទៀតគឺលេខ7អញ្ចឹងមកអានេះកំណត់យកអញ្ចឹងដូចនេះបើអឺវាត្រូវស្មើនឹង n អឺលើ n អេសអញ្ចឹងបាន6លើ220សម្រួលនឹង2បាន3លើ110ហើយបានយើងចូលដល់ចុងក្រោយរកប្របាបនៃព្រឹត្តិការណ៍អេសនេះស្វីតធរនីមានម្ដងបូលបូលមិនបូលទាំង3មែនទេមានលេខរៀបបានរៀបបានជាស្វីតធរនីមានវិធរណីមាត្រដែលមានគុយស្មើ1លើ2គុយស្មើ1លើ2អញ្ចឹងអីគេគុយហ្នឹងគុយគឺជាផលធៀបរួមនៃស្វិតធរណីមាត្រឬក៏គេហៅម្យ៉ាងទៀតរេសងរូបមន្តនៃយមន័យស្វិតធរណីមាត្រគឺ UN ស្មើនឹង UR UN ដក1ទៅគុណនឹងគុយនេះស្វីតធរណីមាត្រគឺជាស្វីតចំនួនប៉ាត់ដែលមានតួនៃមួយនៃមួយក្រៅពីតួទី1ស្មើនឹងតួមុនបន្ទាប់ទៅគុណនឹងចំនួនថេចំនួនថេនេះគេហៅថាផលធៀបរួមអញ្ចឹងអានេះក៏កំណត់ដោយស្វីតណពុនដែរត្រូវយកតួមុនទៅគុណនឹងកន្លះតែកណាយើងយកតួមុនទៅគុណនឹងកន្លះដូចជាយើងយកវាទៅចែកជា2អញ្ចឹងដូចយើងយកវាទៅចែកជា2អញ្ចឹងអញ្ចឹងបើសិនជាបូលទី1លេខ12អញ្ចឹងណាយើងគិតពីធំទៅតូចដោយសារគុយរបស់វាស្មើនឹងកន្លះអញ្ចឹងកាលណាយើងយកតម្លៃទៅគុណនឹងកន្លះវាកាន់តែតូចទៅតូចទៅអញ្ចឹងបើតូចបានន័យថាយើងត្រូវយកយើងត្រូវកាត់ពីធំមកតូចវិញពីអានេះ d ស្មើមិន d ស្មើ3វាបូកលេខអញ្ចឹងវាបូកពីតូចទៅធំ12អញ្ចឹង12ទៅគុណនឹងកន្លះ12ទៅគុណនឹងកន្លះដូចយើងយក12ទៅចែកនឹង2អញ្ចឹងអញ្ចឹងបានមិន6បន្តមកទៀតយើងយក6ទៅគុណនឹងកន្លះទៀតអញ្ចឹងគុណកន្លះដូចយើងយកវាទៅចែក2បាន3
នេះករណីទី1ករណីទី2មើលសាក់មើលមកសាក់10មកបាទ10មក10បើសិនយើងទៅគុណនឹងកលាស់ចាញ់ប្រមាណចាញ់5ព្រោះយើងចាញ់2ចាញ់5ហើយបើសិនយើងយក5ទៅគុណនឹងកលាស់វាចាញ់5លើ2វាអត់មានអត់មានទេវាអត់មានអាក្រក5លើ2ទេព្រោះក្របដែលគេឲ្យគឺលេខរៀងកត់កត់អញ្ចឹងលេខ10អត់ត្រូវទេអញ្ចឹងបន្តមកទៀតគឺលេខ8បាទលេខ8លេខ8គុណនឹងកលាស់បាន4គុណនឹងកលាស់បាន2ចុះមកលេខ6ការ៉ុតលេខ6លេខ6គុណនឹងកលាស់បាន3គុណនឹងកលាស់បាន3លើ2អត់ចេញទេបាទអត់ចេញអញ្ចឹងវាមានតែ4ទៅគុណនឹងកលាស់បាន2ទៅគុណនឹងកលាស់បាន1អស់ហើយវាអស់ត្រឹមលេខ1ហើយនោះយើងទាញបានចំនួនករណីស្រោប NS ស្មើនឹង3ដូចនេះ PS ស្មើនឹង NF លើ NS ស្មើនឹង3លើ220សម្រួលមកកើតអរគុណចំពោះការតាមដានទីសោតហើយសូមទោសរាល់ចំណុចខ្វះខាតអរគុណ